បាទបងប្អូនឥឡូវនេះអីវ៉ាន់យើងកំពុងតែចេញច្រើនមែនតើបងប្អូនគឺអតិថិជនគាត់សម្រុកនៃការគ្រប់គ្រងយ៉ាងច្រើនបាទនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរ បើសម្រាប់អីវ៉ាន់គឺយើងតាំងពីព្រឹក បាទ មក តាំងពីព្រឹកបងប្អូនឡានចិត្ត10គ្រឿងបាទរៀបបាទ បាទដោយសារបងប្អូនគ្រប់គ្រងមែនទែនដោយសារតែគាត់កាត់ទៅតាមបណ្ដាខេត្ត បាទ ច្រើនខេត្តមែនទែន25ក្រុងបាទ 5ខេត្តក្រុងនេះបងប្អូន បងប្អូនមើលឡានមើលឡានបងប្អូនមើលឡាន បាទពេញ ជាពិសេសបងប្អូនមើល ហើយអ្វីដែលសំខាន់បងគឺចិត្តចូលឆ្នាំខ្មែរ បាទ បាទអញ្ចឹងគឺតំណាងចាស់ចាយគាត់សម្រុកនៃការគ្រប់គ្រងតែម្ដងបាទ បុក បងប្អូន មែនទែន បាទ បងប្អូន ប្រមូល បាទ បាទ បងប្អូនមើលមើលចំនួនកេះបងប្អូ បាទ នមើល ចូលតាំងពីព្រឹកមកចូលចិត្ត500កែ ជួយលើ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  បាទ ជួយលើ អញ្ចឹ ជួយលើ ងនេះបងប្អូន បាទ ចង់បញ្ជាក់ថាបើសិនណាជាផលិតផលខ្មែរយើង បងប្អូន មិនមាននូវគុណភាព បាទ មិនមាននូវប្រសិទ្ធភាពមិនអាចទទួលបានការគ្រប់គ្រងយ៉ាងច្រើនដល់ថ្នាក់នេះទេបងប្អូននោះបងប្អូនមើលទៅខាងក្រោយគឺក្រុមការងារយើងកំពុងតែរៀបជញ្ជូនយ៉ាងស្វាស្វែងមែនទែនបាទសម្រាប់ដាក់ជូនតំណាងចែកចាយចង់បញ្ជាក់ផងដែរថាសម្រាប់អាហារបំពន់សញ្ញាក្នុងខ្មែរនេះគឺជាផលិតផលរបស់កូនខ្មែរដំបូងគេបាទដែលទទួលបានការគ្រប់គ្រងយ៉ាងច្រើនពីសំណាក់បងប្អូនបាទប្រជាពលរដ្ឋចង់បញ្ជាក់ផងដែរថាសម្រាប់អាហារបំពន់សញ្ញាក្នុងខ្មែរខាងលើនេះគឺជាផលិតផលព្យាបាលកាពះពោះវៀនបាទដូច្នេះហើយសម្រាប់ពុកម៉ែអ៊ំពូមីងដែលមានបញ្ហាជឺកាពះពោះវៀនបាទសូមកុំភ្លេចអាហារបំពន់សញ្ញាក្នុងខ្មែរ